អើយកុំគិតអីយាយអត់ទៅនេះកំឡុងខារ៉ារីជើសារបាយតែតោះទៅរអស់ចានឹងយាយដាក់មួយកំតុងទៅគាត់គាត់ចាំបងអត់ស្គាល់ដល់ខ្ញុំមិនចិត្តភ្លឺមុននឹងផ្សាយដល់តាមថ្ងៃនេះខារ៉ាបាយអ្នកតោះទៅដល់ចាRemix collection of the mix. YPR team.welcome to TCD.
ដូចថាចង់វាយមែនមានអីសៃវៀន CDN សៃវៀនប៉ុស្តិ៍លេខ5